ម្ហូបស្រុកច្រើនប៉ុណ្ណឹងប៉ុន្តែបោកឈឺឈឺអ្នកគឺមេកាត់តែលក់ពេញសាឃើញតមិនបានក៏ទិញមកបោកអញញ៉ាំវិញអានេះអត់ទៅពងយើងមិនស្គាល់ស្អាតអស់ហើយពងអីបានចេញអស់ហើយបានញាក់ជាមួយគ្រឿងចូលពងកាប់ម្ដងទៀតអត់ដឹងអានេះ